ចាំនឹងសេនឹងអីតើអញ្ចឹងដើម្បីធ្វើរបៀបនឹងបានយើងត្រូវមានប្លង់ standby មួយជាប់ណា standby មួយជាប់បែបនេះដកសលេងចោលទៅកាត់សលេងចោលយើងមិនចាំ right click ending ក៏បានយើងគាត់ចុច alt ឲ្យជាប់ហើយយើង select ក៏បានណាបែបនោះចាំលឿនតោះប្លង់ទី1ដូចគ្នាអញ្ចឹងចុចឲ្យចោះស្លេចទៅលើ track សម្លេងលុបចោលអញ្ចឹងប្លង់ទី1នេះយើងឥឡូវចាំបិទ standby សុទ្ធចោលណាដើម្បីយើងចូលចំណាំហើយយើងម៉ាស់វាយើងម៉ាស់ប្លង់នឹងមួយណាហើយយើងចូលកន្លែង positive វាម៉ាស់នេះមានន័យថាប្លង់ហ្នឹងពេលយើងម៉ាស់ទៅយើងម៉ាស់យកតែម្ដងហ្នឹងឯណាអញ្ចឹងដោយសារ background យើងថតទីតាំងដូចគ្នាឲ្យដូចគ្នាអញ្ចឹងពេលយើងទាញវាមកដាក់នៅក្រោមវាចេញវាចេះណាព្រោះវា background ដូចគ្នាត្រូវឯងខ្ញុំអត់ទេឆ្នាំ72 73ណាខ្ញុំឆ្លើយថតខំធំជើងឡើងចិត្តអូប្រឡោមទៅទៅចិត្តបាត់ខ្លងពីក្រុមឡើងលើអត់ទាំងខ្ពស់ហ៎តែអញ្ចឹងមួយទៀតខ្លងទី2ខ្លងទី2ដកសលេងចោលដូចគ្នាយើងបិទភ្នែកនេះចោលណាណាយកធូលនេះម៉ាស់វាហ្នឹងយើងរៀនដល់អត់តែពេជ្រការងារម៉ាស់ចេះស្រួលម៉ាស់ពេជ្រស្រួលចូលគេអញ្ចឹងពេលយើងម៉ាស់ប៉ុណ្ណឹងយើងបើក background វិញវាឃើញណាចាទី2យើងម៉ាស់យកតែមួយហៀងហ្នឹងអញ្ចឹងអាពេលខាងនេះយើងម៉ាស់យកកណ្ដាលអញ្ចឹងវាបែងចែកគ្នាដាច់
ខ្ញុំឡាយខ្ញុំអញ្ចឹងមកវាបានចឹងយើងម៉ាស់ដូចគ្នាទាំងទី3ណាស្រេចទៅលើត្រែកទី3ហ្នឹងម៉ាស់វាអត់ចេះអត់ចេះអីអត់ចេះអីចេះចេះអត់មានចេះអីគាត់ធ្វើ control set ពេលពេលចុចខុសណ៎អញ្ចឹងអានេះទៅថតប្លង់ម្នាក់មួយម្នាក់មួយឈើមើលណាវាថតណាស្រាប់ចាំពេលយើងម៉ាស់វាហើយមានន័យថាវាមាន3 clip ណា clip ទី1កទេអញ្ចឹងដល់ទី2យើងមកយកតាមចំហៀងណាយើងយកមកតាមចំហៀងនេះណាអញ្ចឹងប្លង់មួយទៀតយើងមកយកកដាលប្លង់ក្រោយគេយើងមកយកអាគៀននេះអូខេអញ្ចឹងដោយសារពេលឈើលុបដៃទៅណាលុបដៃវាដាច់អូខេនេះដោយសារពេលឈើថតទៅព្រលឺវាអាចធ្លាក់ព្រលឺទូរស័ព្ទណាអញ្ចឹងវាធ្លាក់ព្រលឺទូរស័ព្ទឃើញវាស្នាមសតិចចឹងឥឡូវអឺចឹងយើងមើលនេះខ្លងទី2នេះណាខ្លងកដានេះចូលលុបដៃទៅវាដាច់ចេះអញ្ចឹងដល់យើងម៉ាស់ហ្នឹងម៉ាស់ឲ្យវាមានចលនាដែរណាអញ្ចឹងយើងចូលបន្លៃម៉ាស់វាដែរឃើញទេចឹងអឺឥឡូវនេះយើង set key frame ទៅលើ mask part 1 mask position វាណា mask វា1តោះមកយើងកើណាពេលលុបដៃណាយើងដេញបន្លៃ mask យើងយើងទាញទៅតាមដៃដែលយើងលុបណាអត់ឃើញគេអឺអត់ឃើញដោយសារជាប់អា frame របស់នៅវាបាំងអញ្ចឹងយើង mask ដេញយើងត្រូវចង់មកថ្នាក់ទៅនេះអស់បាត់ហើយចូលតែសាជា control សត្វទៅវាមកអស់លីងវាអត់ចូលត្រូវម៉ាស់វាម្ដងទៀតណាតរីខោចែកទៅច្រើនចូល control សត្វទៅច្រើនពេក control សត្វច្រើនពេកវាទៅ
ចឹងម៉ាស់នេះដល់យើងដល់យើងម៉ាស់ឲ្យវាមានចលនាទៅតាមសកម្មភាពរបស់យើងដែរណាព្រោះឈុតថតទៅប្លង់នឹងវាពិជាតិគ្នាវាគិតគ្នាពេកណាចឹងយើងសិតទៅលើម៉ាស់ផាតតោះមកយើងកើកន្លែងលុបដៃណាហើយលុបដៃយើងសិតគីហ្វ្រេមមួយទៀតណាយើងសិតគីហ្វ្រេមទី2ដែរនេះណាសិតដំបូងអានេះហើយយើងចង់បន្ថែមគីហ្វ្រេមមួយទៀតចុចនេះណាចុចលើម៉ាស់ទីវាដាច់ដៃទៀតហ្នឹងហើយវីដេអូទី2វាឆើកាត់តែនេះអញ្ចឹងត្រូវម៉ាស់ទៅម៉ាស់មកហ្នឹងអញ្ចឹងយើងការពារមកឲ្យពិបាកអញ្ចឹងថតឲ្យដាច់ខ្លងពិសេសគ្នាណាឲ្យជាន់វាចេះជើចង់ចង់ផងដែរទៅពេលដល់កន្លែងនេះយើងម៉ាស់អាប្លង់ទី3នេះបានហើយនេះយើងត្រូវយើងត្រូវម៉ាស់នេះទៀតណាម៉ាស់ឲ្យមានមានចលនាទៀតដោយសារប្លង់កដានេះចាំម៉ាស់យកទៅត្រឹមនេះណាជាងទៅពេលវាលុបដៃទៅវាហៀប្លង់នឹងចេញនេះវាត្រូវដាច់ណាយើងអញ្ចឹងយើងត្រូវកំណត់កន្លែងម៉ាស់ថាកដាហ្នឹងសិនណាអាយទាញវាយើងនេះដោយសារ background វាពណ៌នេះដល់ពេលរបស់យើងពណ៌ផ្សេងវាត្រូវឃើញដាច់នេះណាហើយឧទាហរណ៍ឆ្លងកែ background ណាអញ្ចឹងឃើញអញ្ចឹងមិនខានថតឲ្យវាពណ៌តែមួយ
ពណ៌តែមួយហើយប្លង់តែមួយទៀតណាបាទវាមើលទៅយើវាស្មើល្អមើលទៅវាស៊ីសាច់គ្នាណាយើងកែពណ៌ background ផ្សេងទៅចឹង background ឲ្យពណ៌ក្រហមទៅចឹងយើងកែកែទៅទាំងអស់ណាកែទៅទាំងអស់អានេះដោយសារថតទៅប្លង់នេះខ្មៅជាងគេនឹងហើយថតទៅតម្លាក់ពលឺតម្លាក់ពលឺទូរស័ព្ទចឹងមានន័យថានេះមានន័យថាអាប្លង់ក្រោយគេនេះវាភ្លឺជាងគេហ្នឹងថាបាត់ផ្នែកវាណាដល់ផ្នែកវិញវារៀងភ្លឺជាងគេហើយពីហ្នឹងប្លង់ស្មាតអស់អញ្ចឹងយើងសេរីអាប្លង់ហ្នឹងណាដល់យើងអាចប្រើអ្វីលបែលនេះលបែលវានេះទីបញ្ចូលអានេះពណ៌វាឡើងខែទៅតែទៅពណ៌នេះវាអាចសិតគីហ្វ្រេមដេញបានទៀតសិតគីហ្វ្រេមវាភ្លឺហើយវាល្ងិតអីបានណាសិតគីហ្វ្រេមទៅចាំមើលទៅដល់ពេលយើងប្រើលូមីត្រីម្ដងមកអញ្ចឹងរីកលើកន្លែងខើវិញនេះកន្លែងលើ basic កន្លែង contrast វាណាកន្លែង contrast អូខេកែនេះនេះមកត្រូវអញ្ចឹងឃើញវាមាន keyframe ហ្នឹងយើង set ស្រួលណាអញ្ចឹងឥឡូវដំបូងយើងដាក់ឲ្យវា contrast ហ្នឹងស្មើ0ណាតោះមកឥឡូវវាដេញដល់ណាវាដេញនេះតែណាវាចេញមកតែនេះអញ្ចឹងយើងស្រេវាស្មើមកនេះស្មើណាអញ្ចឹងគឺមាន2 keyframe ហ៎ keyframe ទី1ស្មើ0 keyframe ទី2ដេញរហូតអញ្ចឹងស្មើបើភ្លើងហ្នឹងក៏វាដេញតាមហ្នឹងដែរតែយ៉ាងណាអញ្ចឹងយើងយល់ពី key frame នេះណាអញ្ចឹងអានេះប្លង់នេះវាចេញ
លោតលោតទេយើងចង់ឲ្យវាហ្វេតទេយើងចេះធ្វើឲ្យហ្វេតព្រោះតែយើងទាញផាសទីវាឲ្យវាធ្លាក់ដូចយ៉ាងនេះអញ្ចឹងប្លង់ទី1ផាសទីវា100អោះដបងមិន100ទេវាស្មើសូន្យអញ្ចឹងតោះមកដល់ឡើយនេះដល់វាស្មើ100វិញនេះគឺអញ្ចឹងណាអញ្ចឹងងាយស្រួលយើងសិតដល់ទី2ឲ្យស្មើ100ហើយទៅយល់ទេនេះសិតឲ្យវាស្មើ100ហើយតោះមកយើងសិតឲ្យដបងស្មើសូន្យនេះងាយស្រួលជាងជាប្លង់ទី3គឺអញ្ចឹងសិតខ្វីហ្វ្រេមទី2ហើយសិតខ្វីហ្វ្រេមទី2ហើយតោះមកយើងទាញគីហ្វ្រេមទី1ដែលស្មើសូន្យអញ្ចឹងដើម្បីយើងចង់កែកលើវាសរុបឲ្យវាទៅមួយត្រែកនឹងហ្មងណាទាំងអស់ហ្នឹងហ្មងទាំង4ឃ្លីបហ្នឹងឲ្យវាកែទៅជាកលើតែមួយណាអញ្ចឹងយើងបកការ adjustment layer មុនទៅ adjustment layer color mate color mate color mate វាមានពណ៌ adjustment layer អត់មានពណ៌អីទាំងអស់វាជាផ្ទាំងផ្ទៃតែលិតស្អាតហ្មងតេណាតែអាចពណ៌តោះអត់មានពណ៌ហ្មងអត់មានពណ៌អត់មានអីទាំងអស់អត់មានពណ៌អត់មានក្លិនអត់មានអីទាំងអស់តែមាន layer គឺតេហ្មងណាហ្នឹងជាប្រកាសមកអត់មានអីសោះណាតួយើងដាក់វាលើណាក៏វាអត់មានអីសោះអញ្ចឹងយើងដាក់ effect អត់មានអីសោះយើងដាក់ចូលដាក់ដើម្បីដាក់ effect នេះដាក់ effect នេះហើយ adjustment layer នេះចាដាក់ effect lumetri ចូលណានេះកន្លែង lumetri នេះយើងមាន preset color ណា preset color នេះ share មក download ឯងទី copy ពីទីហេងឯងទៅ copy ពីហេងមែន color ហ្នឹងខ្ញុំវាឲ្យដល់ទីបោះចោលអត់ទេនេះ color ណា lumetri colorនៅមាន preset ស្រាប់ស្រាប់ប្រមាណ5នេះចូលដាក់វាចូលទេមានផុសហេអីណាអីអូខេអញ្ចឹង color ហ្នឹងបាទខ្ញុំចូលដាក់ transition color ស្អាតស្អាតមកកម្រិតនេះតើនេះបាត់បាត់ហើយណាអូខេអញ្ចឹងមេរៀនហ្នឹងគឺធ្វើប៉ុណ្ណឹងទី1ថតខ្លង standby ចោលហើយ clip ខ្លង់ផ្សេងទៀតមានខ្លង់ផ្សេងទៀតនេះ clip ផ្សេងទៀតយើងថតទីតាំងផ្សេងគ្នាណាតាហ្នឹង hover ថតនៅបន្ទប់ណាថតនៅបន្ទប់ណាទៅដាក់កាមេរ៉ា standby ចោល